សោមអនុញ្ញាតគោរពនិងជំរាបសួរបងប្អូននិងប្រិមិត្តឆ្មក់ដែលនិយមតាមដានស្ដាប់នៅកម្មវិធីតាមបណ្ដាសង្គម YouTube របស់ខ្ញុំនេះថ្ងៃនេះដែរអ្នកខ្ញុំមានអតបតកម្មវិធីមួយចូលបង្ហាញនិងជំរាបជូននៅប្រិមិត្តដែលតបតកម្មវិធីនេះមានចំណងចិងថាក្រុមរងជួយຈັດស្រော့ទឹកភ្នែកសំរិទ្ធតស៊ូតរៀនយកថងធ្វើកាតាបគ្មានស្បែកជើងយកខ្សែចងខោ វីដេអូដ៏រំជួលចិត្តមួយត្រូវបានគេចែកចាយបន្តគ្នានៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook ពីករណីរបស់លោកគ្រូមួយរូបបង្ហាញពីរឿងរ៉ាវតស៊ូរបស់សំណាក់ដែលខិតខំពូពីតស៊ូព្យាយាមដើម្បីមកក្រេបយកចំណេះវិជ្ជាទោះបីជាខ្លួនស្ថិតក្នុងស្ថានភាពដ៏លំបាកទៅវិញក្ដីលោកគ្រូខាងលើមានឈ្មោះលោកគ្រូដូក សរ so yeah. so yeah. kind of ុបទ <tries deal Mondowego> right. ីជាជាគ្រូបង្រៀនថ្នាក់ទី6នៅក្នុងសាលាមត្តេយ្យសិក្សាស្វ័យសស្ថិតនៅភូមិស្វ័យសឃុំតពនខេត្តបាត់ដំបងនៅក្នុងវីដេអូនេះលោកគ្រូមានអារម្មណ៍រំភើបចិត្តជាខ្លាំងរហូតដល់ស្រក់ទឹកភ្នែកបន្ទាប់ពីទទួលដឹងនៅរឿងរារនៃជួចជតរបស់កូនសិស្សលោកគ្រូម្នាក់ហាក់ត្រូវនឹងការតស៊ូដែលលោកគ្រូធ្លាប់ជួបប្រទះដើម្បីបញ្យលណែនាំសិស្សនៅក្នុងធ្នាក់ឲ្យកាត់ខំប្រឹងប្រែងសិក្សារៀនសូត្រ ជាស្ដែងទៅបីជាសិស្សរូបនោះមានជីវភាពក្រីក្រលំបាកត្រូវច្រកសិភើនៅក្នុងថងទរៀនគ្មានកាតាបគ្មានសម្ភារបពាក់ស្អាតបាតដោយសោះដតៃហើយគ្មានសម្បីស្បែកជើងពាក់យ៉ាងណា�្ដីក៏រកគេនៅតែខិតខំតស៊ូជំនះឧបសគ្គមួយនេះទាំងវិញនៅក្មេងនៅឡើយដើម្បីធ្វើយ៉ាងណាឲ្យបានទទួលការអប់រំសម្រាប់ជាតុននាំជីវិតឲ្យល្អប្រសើរនាថ្ងៃអនាគត ចប់ជាមួយវីដេអូដល់រំភើបចិត្តនោះលោកគ្រូសុរិទ្ធីក៏បានរៀបរាប់ជាសាធារណមានកូនសិស្សជាច្រើនដែលលោកគ្រូជួយតែកូនធ្វើឲ្យជាគ្រូចងចាំកាលវ័យកុមារលោកគ្រូនឹងជួយកូនឲ្យរៀនដល់ចប់និងក៏កំពុងចិត្តឲ្យរំមាំឡើងលោកគ្រូនឹងជំរុញកូនឲ្យខំរៀនសិក្ដីល្អដែលគ្រូធ្វើគឺសូមតែសិក្ដីល្អនឹងជួបតែសិក្ដីចម្រើនចង់ប្រាប់ថាស្រឡាញ់កូនណាលោកគ្រូមិនអាចបបងកូនបានឡើយ គូបញ្ជាក់ថាវីដេអូខាងលើបានឆក់យកអារម្មណ៍អ្នកទស្សនារហូតដល់ចាអ្នកខ្លះស្រអរទឹកភ្នែកដល់មិនដឹងខ្លួនព្រោះតែទឹកចិត្តបរិសុទ្ធរបស់គ្រូចំពោះសិស្សព្រៀបបាននឹងឪពុកម្ដាយទី២ព្រមទាំងទឹកចិត្តអំណត់ព្យាយាមរបស់ប្អូនប្រុសទៀតសោតគឺកាន់តែបង្ហាញថាពិតណាស់ការអប់រំគឺមានតម្លៃបំផុតហើយវាមិនត្រូវបានឬអើងចំពោះអ្នកមានឬអ្នកក្រនោះឡើយហើយដែលសំខាន់ថាតើយើងខិតខំដល់កម្រិតណា យ៉ាងនេះជាអត្ថបទព័រមីនមួយដែលតតោងទៅនឹងគ្រូរំជួយຈັດស្រោតទឹកភ្នែកសិស្សម្នាក់តស៊ូទៅរៀនយកថងធ្វើកតាបគ្មានស្បែកជើងយកខ្សែចងខោចាស់នេះខ្ញុំក៏សូមបញ្ចប់នូវព័រមីនត្រឹមតែប៉ុណ្ណេះហើយជាជក្រោយក៏សូមអគុណដល់បងប្អូននិងព្រមមិត្តទាំងអស់ដែលតែងតែតាមដានស្តាប់នូវព័រមីននៅវីដេអូរបស់នាងខ្ញុំហើយសូម compleet ជួយ subscribe like និង share channel របស់នាងខ្ញុំដើម្បីទទួលបានព័រមីនថ្មីៗជាបន្តបន្ទាប់ដែរនៅពេលនេះនាងខ្ញុំសុខគុណសូមគោរពលា